មេតបចេញធ្វើសឹកសង្គ្រាមព្រះរាជាត្រូវតែទុកចិត្តទើបឈ្នះពាក្យពេចន៍ទាំងនេះបង្ហាញពីការសាមគ្គីរវាងព្រះរាជាជាមួយនឹងមេតបក្នុងសម័យសង្គ្រាមជាពិសេសត្រូវមានគំនិតឯកភាពគ្នាពេលណាដែលព្រះរាជាប្រគល់តួនាទីឲ្យមេតបម្នាក់ទទួលខុសត្រូវដឹកនាំទាហានទៅកាន់សមរភូមិមុខព្រះរាជាមិនគួរណាលូកលាន់ឬជំទាស់រាល់ការសម្រេចចិត្តរបស់មេតបនោះទេសុនជឺបាននិយាយថាការប្រើទាហានគឺជារឿងធំគឺជារឿងស្លាប់រស់និងជារឿងសុវត្ថិភាពរបស់ប្រទេសជាតិដូច្នេះការធ្វើសង្គ្រាមមិនមែនគឺជាល្បែងលេងសើចធ្វើទៅតាមចិត្តអារម្មណ៍ឬការសម្រេចចិត្តរារែកទេអ្នកដឹកនាំត្រូវតែត្រិះរិះពិចារណាឲ្យបានល្អិតល្អន់ពេលសម្រេចចិត្តត្រូវធ្វើសង្គ្រាមហើយក្នុងការធ្វើចម្បាំងរៀងជលមិនគួរផ្លាស់ប្ដូរគំនិតតាមតែចិត្តនឹកឃើញនោះដែរនៅក្នុងប្រវត្តិសាស្ត្រមានមហាក្សត្រជាច្រើនអង្គតែងតែមានព្រះទ័យមិនទុកចិត្តចំពោះមេទ័ពខណៈពេលដែលលើកទ័ពទៅធ្វើសង្គ្រាមនៅក្នុងសមរភូមិមុខភាពខ្លាចរអែងចិត្តនេះប្រៀបដូចជាភ្លើងនៅរក់ដែលឆាប់ឆេះកម្លាំងធាតុរបស់ខ្លួនអញ្ចឹងករណីខ្លះអាចចាញ់តែម្ដងដូចជាក្នុងសម័យរាជវង្សសុង